ព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានក្រែមមកផែនដីនេះឲ្យទូបង្គំទាំងអស់គ្នាញ៉ាំសូមព្រះអង្គអត់ទោសបាបដល់ទូបង្គំទាំងអស់គ្នាដោយទូបង្គំបានអត់ទោសដល់អ្នកដែលធ្វើខុសនឹងទូបង្គំដែរសូមគំនាំទូបង្គំទៅប្រព្រឹត្តអាក្រក់តែសូមជួយឲ្យទូបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារប្រចាំថ្ងៃនេះឲ្យទូបង្គំបានឆ្អែតទូបង្គំទូសូមក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអាមែនហើយយកគំដៅគ្នាមកអ្នកលក់ហូតហូតម្ដងមួយបានអញ្ចឹងរាប់អត់កើទេអញ្ចឹងអត់ទេហ្នឹង1500ហ្មងឥឡូវគ្រប់ឲ្យអ្នកលក់យកឲ្យតែតែតែនិយាយឲ្យអ្នកលក់យកឲ្យវិញគាត់ឈាមឈាមទៀតមកនេះកុំលក់អូនហើយយកអីក៏បានខ្ញុំពីរនាក់ប្អូនខ្ញុំពូខ្ញុំខ្ញុំពីរនាក់អាយ៉ាងអានោះមួយអានោះមួយម៉ាហ៎ហ៎ខ្ញុំពីរនាក់បីនាក់បាទ3បាន3អានោះ4មើលកូននៅស្ងៀមចាំគាត់ហុចឲ្យពូខ្ញុំខំទៅព្រះអង្គអូព្រះអង្គអូនជួយជប់ពីអឺអឺចាំយកទៅយីពូខ្ញុំយ៉ាងអឺ8ដែរនេះណាស់ណាពូខ្ញុំយ៉ាងពីណែនេះអើចង់ឲ្យទៅអូនជប់មកអូននេះបោះពីណាគេខ្ញុំយ៉ាងនឹងដែរអូអាយយកសិនខ្ញុំយ៉ាងនឹងដែរពូយ៉ាងនេះចុះខ្ញុំខ្ញុំពឹងគាត់ដែរអឺបាយណាបូអើយខ្ញុំយ៉ាងកោញ៉ាំថាបចាតិចមកខោហត់តែណាទៀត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 លឿនលឿនលឿនឲ្យអ្នកលក់យកឲ្យយីដែរនឹងដែរ11នេះនេះនេះកូនចាំយកចាំយកយីអាចទៅណាដែរពីអ្នកពីណាគេយីអឺ11ទៅអរនេះទៀតណ៎កូនចាំតិចចាំយក2នេះនេះកូនបាទបាទជោគជោគទីណាមកឲ្យម្នាក់មកឲ្យម្នាក់មក14អើទៅចាំយកក្រោយកូនចាំយកក្រោយលើកខោឡើងទីកូនឯងតោះ15ណានេះណ៎ណ៎ណ៎មកយកអាម្ដាម500ណឹងណឹងអូខេយកហ្នឹងយកហ្នឹងឲ្យពីទៀតហ្នឹងហ្នឹងអាហ្នឹងលឿនទៅបានទៅបើទៅបានហ្នឹងហ៎ណ៎ណ៎កូនអើយកមកមកចុះមកចុះមកដូចគ្នាណ៎ណ៎ណ៎មកខបាយខបាយតាមាននេះនេះមួយទៀតណ៎ឲ្យទៀត2021ណ៎នេះ
20ឯណា20អត់តន់រាប់20នេះ20ណាបងនេះ21មកមក21នេះ22ទាំងនេះអូនអូម៉ែកូ22ហ៎ណាយកអីគេនេះយកអានេះយកបានទេ3 23អរិយយកថែមទៀតបានហើយមកពីណាយកទៀតពីណានៅហើយយកទៀតទៅម្នាក់ទៀតលឿនចាទូនេះទៀតហើយហើយយកណាມັນយកយកអមរាមហែមហើយនោះមកហឹមបួនដល់នេះទៀតហើយអូចាខ្ញុំមកទៀតសុំស្មីទេតាអេនេះទៅយ៉ាងណាចាខ្ញុំមួយទៀតបងណាយកអីមកអូមិនត្រូវទីគេចាអាយកូនមកណាតើបាន24ណាមួយនេះមិនទាន់យកហើយយកមួយទៀតអា26ចាំរាប់តាមហ្នឹង26យកស្ដាយមួយមកមកបងអស់កូនប្រជាជាតិ26ទីដែរហីទីដែរមកយកនេះអេតាន់តាន់ចេញលុយឲ្យតាមចឹងឈប់ចេញលុយហ្នឹងអាលឿនហឹមអរគុណពូអូស៊ីបាយបាយហើយ6 27អរអូខេសូមថ្វាយព្រះពរព្រះអង្គគ្រប់ការទាំងអស់ក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែនមេឃងឹត